វាអអូវាយអាវាយអាយអត់មួយអាយអូនអាយអត់ឆ្លើយបើឆ្លើយបើអូអាបាទបងស្នាអូហៅអូជីសបាយអត់ជីសបាយអត់អូនអូអាយអូនអូអាសុភីវិញដល់ពីអាយដល់ពីអាយទៀតដៃអូទៀតទៀតដៃអូទៀតដៃអើយអត់ទៀតដៃទៀតដៃអាសុភីអាយទៀតទៀតដៃសុភីអាយចាចាពីអាយចាពីអាយពីអាយអូនអូអ่ะអូនអាយអូនអាយអ่ะមកចអត់ឆ្លើយចាភីអាយអឺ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 ចាប់ជូអឺថតវីដេអូមែនណាអូនអូអាយអាឆ្លើយសិនអូនអូអាយអណាប៉ាប៉ាអណាប៉ាប៉ាអាប៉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 ាអឺប៉ាប៉ាអណាប៉ាប៉ាមកចាអូនអូអាយអីចាអូនអូអាយអូនអូអាយអូនអូអាយសិនអូនអូអាយចាអូនអាយចាភីអាយភីអូអាក់ឈិលឡាអូនអូរាក់ឈិលឡាអាអូនអូអាយអូនអូអាយអាទៀតដៃទៀតដៃទៀតដៃអូនអូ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 អាយចាអូនអូអាយអូនអូអាយបើឈឺអូអូនអូអាយអូអស់ឈប់ពីអាយអូឈប់ពីអាយឲ្យលឺលឺមកអស់ពីអាយពីអាយចុះចាយាយអស់ពីអាយដល់បាញ់ប្រខំអត់មិនឲ្យជាឈប់ឲ្យជាឈប់ឲ្យជាពីអាយពីអាយពីអាយអញ្ចឹងលើចេញឈប់ឲ្យជីអាយពីអាយពីអាយអូនអូអូអូនអូអាយអូនអូអាយអណាគីគីកូនអណាគីគីណាគីគីដល់រញ៉េតអារញ៉េតអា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 បាយបាយយ៉ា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 អឺតើបងน่าตระบัดโอ้ที่น่าวู้ว้าบ้าว้าบ้า